អាជំរាបសួរបង ចាជម្រាបសួរអូនអូនឈ្មោះអីគេដែរ ខ្ញុំឈ្មោះសាត់បំ OK សម្បត្តិចឹងថ្ងៃហ្នឹងចង់ដាក់ពាក្យធ្វើការអីគេដែរ ចង់ធ្វើជួរមុខបង ជួរមុខហ្នឹងតតបានហើយអូន ចង់ខ្ញុំធ្វើខាង dancer ក៏បានដែរបង dancer ហ្នឹងអ្នករំការងារបងហ្នឹងការងារ office មិនមែនការងារ dancer ការងារស្អីទេ អញ្ចឹងបងមានមុខតំណែងណាតនេដែរចា មានតែអូនខាង admin ខាង office អាអញ្ចឹងយកអាហ្នឹងក៏បានដែរ អូ OK ចង់មើលទៅ CV អូនមានសញ្ញាបត្រមានអីច្រើនដែរអូនបញ្ចប់នៅសាលាណាដែរ អឺមានច្រើនកន្លែងបងមានអង់គ្លេសអឺរ៉ុបអាល្លឺម៉ង់តៃវ៉ាន់ហុងកុងប៉ារីសហើយ Hot Walk អូយឲ្យច្រើនមែនអូនឲ្យពេលអូនឯងរៀនហ្នឹងរៀននៅមុខជំនាញអីគេដែរ ខ្ញុំរៀនតែ Excel បងអាសញ្ញាបត្រផ្សេងៗហ្នឹងខ្ញុំ download ពី Excel មក អូយជុំនេះខអីសោះ OK ចង់អូនរៀនរិសាចង់អូនទទួលសញ្ញាបត្រពេលស្លាខាងណាដែរ ពី Hogwarts បង អប៉ាខារ៉ាប៉ាកុំលេសាអូនមើលទៅណៃដល់ serious សោះកន្លែងធ្វើការបងត្រូវការអ្នក serious ហ៎អូន serious ខ្ញុំមានតែបងនៅផ្ទះខ្ញុំនៅសល់មកប្រអប់ដែរ អានោះមិន serious ទេអា serious អា OK បងអត់លេងសើចច្រើនទេបងត្រូវការអ្នកតាំងចិត្តធ្វើការបើណៃ serious ឲ្យតាំងចិត្តមកធ្វើការនៅកន្លែងបងបងនឹងទទួលយកណៃ អាដែលគេដាក់ទឹកដោះគោឲ្យហូបពេលព្រឹកហ្នឹងមែនបង អានោះ serious អូន